បើសិនអ្នកទាំងអស់គ្នាបានមកខេត្តបាត់ដំបងកុំភ្លេចឆ្លៀតឱកាសមកទស្សនាការសម្ដែងសៀកដ៏អស្ចារ្យដែលសម្ដែងដោយសិស្សដែលមានទេពកោសល្យមកពីសាលាហ្វាពន្លឺសិល្បៈការសម្ដែងមួយហ្នឹងមិនត្រឹមតែជាការសម្ដែងសៀកធម្មតានោះទេអ្នកសម្ដែងបានប្រើប្រាស់ល្ខោនតន្ត្រីរបាំនិងសិល្បៈសៀកដើម្បីចែករំលែករឿងខ្មែររបស់យើងពីប្រវត្តិសាស្ត្ររហូតដល់ប្រជាប្រិយនិងសម័យទំនើបការសម្ដែងសៀកនេះមានជារៀងរាល់ថ្ងៃច័ន្ទប្រហ័សនិងថ្ងៃសៅរ៍ចាប់ពីម៉ោង7យប់តទៅតែយើងសូមណែនាំអ្នកទាំងអស់គ្នាឲ្យមកមុនម៉ោងដើម្បីបានទិញអាហារសម្រន់នៅក្នុងហាងកាហ្វេដ៏រសរាយរបស់យើងហើយក៏កុំភ្លេចចូលទស្សនាហាង boutique ដែលមានលក់គ្រឿងអនុស្សាវរីយ៍ដែលធ្វើពីស្នាដៃសិស្សចំណែកឯតម្លៃសម្បត្តិសម្រាប់ប្រជាជនខ្មែរយើងគឺត្រឹមតែ6ដុល្លារសម្រាប់មនុស្សពេញវ័យហើយនិង3ដុល្លារសម្រាប់ក្មេងៗដែលមានអាយុចាប់ពី5ឆ្នាំទៅដល់11ឆ្នាំហើយអ្វីដែលកាន់តែពិសេសលើសពីនេះទៅទៀតនោះរាល់ការជាសម្បត្តិរបស់អ្នកគឺពិតជាបានជួយហ្វាតាមវិធីជាច្រើនលោកអ្នកនឹងបានគ្រប់គ្រងបុព្វហេតុសង្គមដែលផ្ដល់ជូននូវកម្មវិធីអប់រំសិល្បៈរួមជាមួយនឹងសេវាកម្មគ្រប់គ្រងសង្គមដល់សិស្សានុសិស្សជាច្រើនដែលឥតគិតថ្លៃហើយបងប្អូនមានដឹងទេកាលពីខែមីនាគឺជាខួប4ឆ្នាំនៃកំណត់ត្រាពិភពលោក Guinness World Record នៃការសម្ដែងសៀកនៅហ្វាពន្លឺសិល្បៈរបស់យើងដែលជាការសម្ដែងសៀកវែងបំផុតលើពិភពលោកដែលមានរយៈពេល24ម៉ោង10នាទីនិង30វិនាទីសរុបមកគឺការទស្សនាសៀកហ្វានៅក្នុងខេត្តបាត់ដំបងមិនត្រឹមតែសប្បាយរីករាយជាមួយនឹងកម្មវិធីដែលមិនអាចបំភ្លេចបានជាច្រើនដែលយើងបានផ្ដល់ជូននោះទេប៉ុន្តែអ្នកទាំងអស់គ្នាក៏បានគាំទ្រសិល្បៈខ្មែរជំនាន់ក្រោយផងដែរអញ្ចឹងសូមអញ្ជើញមកទស្សនាហើយធ្វើជាផ្នែកមួយដ៏ពិសេសរបស់យើងកុំភ្លេចគាំទ្រសិល្បៈនៅហ្វាពន្លឺសិល្បៈរបស់យើងផងណាហើយអ្នកទាំងអស់គ្នាអាច scan QR code នៅទីនេះសម្រាប់ព័ត៌មានលម្អិតនិងកក់សម្បត្តិរបស់អ្នកក្នុងកម្មវិធីដ៏អស្ចារ្យរបស់យើងនៅថ្ងៃនេះអរគុណជម្រាបលានិងជួបគ្នាឆាប់ៗ។